គម្រោងអភិវឌ្ឍទំនប់អាងទឹកលេខ 2 សម្រាប់ការកសាងបាន 40% គម្រោងអភិវឌ្ឍទំនប់អាងទឹកលេខ 2 មានសមត្ថភាពស្តុកទឹកប្រមាណ 860 លានម៉ែត្រគូប និងក្លាយជាអាងទឹកដែលធំជាងគេនៅកម្ពុជា មានទីតាំងស្ថិតនៅលើស្ទឹងប្រម៉ោយ ឃុំរកាស្រុកភ្នំក្រវាញ ខេត្តពោធិ៍សាត់ ទំនប់អាងទឹកលេខ 2 នឹងផ្ដល់នូវអត្ថប្រយោជន៍សំខាន់ៗមួយចំនួនរួមមាន ទី 1 អាចស្តុកទឹកប្រមាណ 860 លានម៉ែត្រគូប និងអាចស្រោចស្រពលើផ្ទៃដីចំនួន 262,500 ហិកតា ដែលនឹងផ្ដល់នូវទឹកប្រើប្រាស់គ្រប់គ្រាន់ ពង្រីកវិសាលភាពវិស័យកសិកម្មទូទាំងរដូវប្រាំងនិងរដូវវស្សា ទី 2 កាត់បន្ថយនូវការជន់លិចលង់នៅផ្នែកខាងក្រោមទំនប់ក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់ ដែលតែងតែបង្កគ្រោះមហន្តរាយកន្លងមក ទី 3 បញ្ជាបាននូវការខូចខាតប្រព័ន្ធធារាសាស្ត្រនិងហេដ្ឋារចនាសម្ព័ន្ធដែលបណ្ដាលមកពីទឹកជំនន់ និងទី 4 ក្លាយជាតំបន់ទេសចរណ៍ធម្មជាតិដែលមានសក្តានុពលគិតត្រឹមចុងខែវិច្ឆិកាឆ្នាំ 2025 គម្រោងនេះសម្រេចបាន 40% ដោយបានចាប់ផ្ដើមអនុវត្តក្នុងខែមករាឆ្នាំ 2025 ហើយក្រុងបញ្ចប់នៅក្នុងខែធ្នូឆ្នាំ 2027